ខាងលើនេះបានណាបងប្អូនអាចសើចនេះទាមទារឲ្យតើមួយពាក្យទាំងបងប្អូនណាបងប្អូនអាចវាយពាក្យមួយណាក៏បានដែរបងប្អូនបងប្អូនអាចវាយពាក្យមើលមើលយូរក៏បានមើលហើយពាក្យតាមមើលបានណាបងប្អូនខាងលើនេះណាតានេះមានមានតែប៉ុណ្្នឹងបងប្អូនសូមអរគុណ